តុលាការចេញដីកាបង្គាប់ឲ្យឃុំខ្លួនលោកកំពុនលោកអតីតអធិការស្រុកកំរៀងជាបណ្ដោះអាសន្នតុលាការខេត្តបាត់ដំបងបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនលោកកំពុនលោកអតីតអធិការស្រុកកំរៀងខេត្តបាត់ដំបងពីបទនាំយកចេញដោយមិនស្របច្បាប់សម្រាប់នាំឆ្លងដែនដាក់ពន្ធនាគារជាបណ្ដោះអាសន្ននារសៀលថ្ងៃទី16ខែកុម្ភៈឆ្នាំ2021នៅក្នុងដីការបស់ចៅក្រមស៊ើបសួរខីឆៃបានសម្រេចដូចតទៅ1បញ្ជាឲ្យភ្នាក់ងារមានសមត្ថកិច្ចនៃកម្លាំងសាធារណៈធ្វើការនាំខ្លួនជនត្រីចោតឈ្មោះកំពុនលោកភេទប្រុសអាយុ46ឆ្នាំជនជាតិខ្មែរទៅពន្ធនាគារខេត្តបាត់ដំបងដោយអនុវត្តឲ្យបានត្រឹមត្រូវតាមនីតិវិធី2បង្គាប់ឲ្យប្រធានពន្ធនាគារខេត្តបាត់ដំបងទទួលនិងឃុំខ្លួនជននេះរហូតដល់មានបញ្ជាថ្មីសម្រាប់ផ្សេងពីនេះ3បង្គាប់ឲ្យគ្រប់ភ្នាក់ងារនៃកម្លាំងសាធារណៈទាំងអស់នៅពេលត្រូវបានបង្ហាញដីកានេះត្រូវសហការអនុវត្តឲ្យបានល្អនៅក្នុងករណីចាំបាច់សូមរំលឹកថាកាលពីយប់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2021រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យសម្រាប់ដកចេញនិងបណ្ដេញលោកវរៈសេនីយ៍ឯកកំពុនលោកអធិការស្រុកកំរៀងខេត្តបាត់ដំបងចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលជាតិបន្ទាប់ពីក្រុមស្រាវជ្រាវបានរកឃើញថាអធិការស្រុករូបនេះបានដោះលែងមេខ្យល់ដែលនាំមនុស្សឆ្លងដែនខុសច្បាប់ពីប្រទេសថៃចូលមកទឹកដីប្រទេសកម្ពុជាពីនេះខ្ញុំស្រីណុច The Time News